មន្ត្រីអង្គការប្រឆាំងអំពើពុករលួយការពារធនធានធម្មជាតិខេត្តកំពង់ស្ពឺបានស្នើទៅរដ្ឋមន្ត្រីក្រសួងបរិស្ថានឲ្យចុះត្រួតពិនិត្យចំពោះការកាប់បំផ្លាញព្រៃឈើរៀងរាល់ថ្ងៃក្នុងតំបន់ការពារដោយព្រះរាជក្រឹត្យ ប្រធានអង្គការប្រឆាំងអំពើពុករលួយទប់ស្កាត់ការបំផ្លាញខុនធានធម្មជាតិនិងការពារសិទ្ធិពលរដ្ឋលោកជាហ៊ានបានឯកដឹងនៅថ្ងៃទី8តុលាថាលោកបានដាក់លិខិតទៅរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអល់នៅថ្ងៃទី7ខែតុលាឲ្យចាត់ក្រុមអធិការកិច្ចរបស់ក្រសួងចុះត្រួតពិនិត្យការកាប់បំផ្លាញព្រៃឈើក្នុងតំបន់ការពារនិងកំណត់ឲ្យបានច្បាស់អំពីព្រំប្រទល់តំបន់ការពារដោយព្រះរាជក្រឹត្យពីព្រោះមានការកាប់បំផ្លាញព្រៃឈើក្នុ
ដែលបានចាប់ខ្លួនអ្នកបង្ក្រាបដែលមានការបង្ក្រាបការពារដោយព្រះរាជក្រឹត្យនាយកដែនជំរកសត្វព្រៃភ្នំអរ៉ាល់និងឈ្មោះខុនសុខុនប្រធានក្រុមល្បាតរួមទាំងមន្ត្រីឧទ្យានុរក្សបរិស្ថានឈ្មោះនួនចកហ៊ីចាន់ឡានរំលំថុលប៊ុតថន ថនចាន់និងសារិនចន្ទាដែលសង្ស័យប្រព្រឹត្តអំពើពុករលួយដោយបើកដៃឲ្យជនល្មើសកាប់បំផ្លាញឈើនិងដឹកឈើចេញពីឃុំតាសាលឃុំត្រពាំងជោស្រុកអរ៉ាល់ ខ្ញុំរអោយការអត្តការកិច្ចរបស់ក្រសួងបរិស្ថាននឹងចុះត្រួតពិនិត្យអំពីឈ្មោះឈុំជាសេងរួមទាំងមន្ត្រីរបស់គាត់ដែលមានពាក្យបណ្ដឹងពីវិជាប្រវត្តិនឹងគឺឲ្យចុះអត្តការកិច្ចមើលថាតើមន្ត្រីអស់ហ្នឹងមានការពាក់ព័ន្ធក្នុងអំពើពុករលួយអត់ពាក់ព័ន្ធក្នុងការកាប់បំផ្លាញព្រៃឈើតាំងពីការចាប់ពីគ្រានយកដីរត់លក់តាំងពីការដឹកអនុផលព្រៃឈើខុសច្បាប់នៅចំណុចមួយខ្នងភ្នំអរ៉ាល់ទី2នៅចំណុចខ្នងភ្នំក
ដែលបានជួយដល់លោកនាវិកណាមផងទាំងការកាប់រៀនយកដីរដ្ឋផងវត្តឈូអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីអនុរក្សបរិស្ថានដែលរងការចោទប្រកាន់បានទេដោយអ្នកខ្លះបដិសេធថាមិនមែននិងខ្លះទៀតទូរស័ព្ទមិនចូលចំណែករដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសៃសំអល់ក៏មិនអាចតាក់ទងបានដែរនៅថ្ងៃទី8តុលាតាក់ទងបញ្ហានេះពលរដ្ឋរស់នៅភូមិលងឹមឃុំត្រពាំងជោស្រុកអរ៉ាល់ លោកមុំមលបានថ្លែងថាស្ថានភាពកັບបំផ្លាញព្រៃឈើនៅរយៈពេលចុងក្រោយនេះមានសភាពខ្លាំងក្លាគ្មានការបង្ក្រាបពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចនិងមន្ត្រីគ្រប់គ្រងព្រៃឈើឡើយលោកថាពលរដ្ឋ48គ្រួសារបានស្នើឲ្យអង្គការនេះជួយជំរុញករណីនេះឲ្យបានឆាប់ទៅដល់អង្គភាពប្រឆាំងអំពើពុករលួយខ្ញុំឃើញនឹងក្នុងរយៈពេលយូរដែរហើយហើយជាបួនប្រាំឆ្នាំហើយតែចុងក្រោយនឹងឃើញមុនបោះឆ្នោតនិងក្រោយបោះឆ្នោតបន្តិចហ្នឹ
ในคลองลิขิตได้ปวดสนาส้มไออังกาประชาอำเภอปุกรลุยตบสกัดการบำเพ็ญทุนเทียนทองมิจิตรหนึ่งกาเปียสปวดขาดกุมปงสปื้อช่วยอันตรากุ้มบานเสถียร สกรรมเพียบในการกับอัมพลายเพรเชอร์ยกได้รอดลุอาเชอร์ดักเชอร์ยางอนาธปไตยโดยขมิ้นกาตบสกัดปีมนตรีอุชินเรียปริธานแต่บันเนอาเชอร์หรือกัดออกดักชูงบันไตมันตัวมันบังพระเอามนตรีอุชินเรียปริธานเตนุเกนึงจับมนุหายประดังเตตุลากาหนึ่งเมียนกาจุมรถเตียลอยเจดามนิคชมคายสนอง